នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសូមចូលរួមអបអរផងស្ងាត់ស្ងាត់កីឡាករកែវសុខផេងចូលរួមភ្ជាប់ពាក្យបានកីឡាករបាល់ទាត់ដ៏មានប្រជាប្រិយភាពលោកកែវសុខផេងទទួលបាននៅការគាំទ្រស្រឡាញ់និងចូលចិត្តខ្លាំងនៅលើការលេងប្រកួតក៏ដូចជាការខិតខំប្រឹងប្រែងរបស់លោកកន្លងមកប៉ុន្តែចំណែកឯរឿងស្នេហាលោកមិនសូវបានបង្ហាញពីមុនមកនោះទេជាក់ស្ដែងកាលពីពេលថ្មីៗនេះកីឡាកររូបនេះបានធ្វើឲ្យអ្នកគាំទ្រជាច្រើនពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយលោកបានលាភាពនៅលីវកាពីម្សិលមិញនេះចូលរួមចោពាក្យជាមួយនឹងគូដណ្ដឹងរូបស្អាតយ៉ាងមានក្តីសង្ឃក្រោយជួបជុំរៀបចំពិធីយ៉ាងអធិកអធមជាមួយនឹងបងប្អូនគ្រួសារទាំងសងខាងត្បិតតែលោកបានរៀបចំពិធីស្ងាត់ស្ងាត់យ៉ាងណាក្តីក៏ប៉ុន្តែแฟนជាច្រើនពិតជាភ្ញាក់ផ្អើលនិងជន់ពោលោកគ្រប់គ្នាក្នុងឱកាសឆ្នាំថ្មីបំពេញមុខគ្រួសារទាំងសងខាងចូលរួមភ្ជាប់ពាក្យជាគូដណ្ដឹងនឹងគ្នាយ៉ាងអធិកអធមចាសូមចូលរួមអបអរផងពេលនេះកីឡាករបាល់ទាត់ដ៏ល្បីឈ្មោះលោកកៅសុខផេងបានចូលរួមភ្ជាប់ពាក្យហើយដែលហ្វែនជាច្រើនពិតជាភ្ញាក់ផ្អើលព្រោះពីមុនមកស្ងាត់ស្ងាត់គឺលោកមិនដែលបង្ហាញអំពីរឿងស្នេហានោះទេប៉ុន្តែស្ងាត់ស្ងាត់បែរជាភ្ជាប់ពាក្យទៅហើយចា៎ហើយតាកតងនឹងអត្តបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា